柬埔寨总人口将近1600万，劳动人口就超过900万。大批的劳动人口在柬埔寨劳动市场找不到理想的工作机会，造成超过120万个柬埔寨人选择移居到国外工作。移工们将年幼的儿女留在家乡，只是没料到，这一离去就是漫长的思念和等待。留守儿童得自给自足，为3餐温饱而辛劳。出走的父母在努力为孩子打造更好的生活时，留守儿童的心理需求，谁来照护呢？开业农村距离柬埔寨第2大城市暹粒市约30公里远，这个以农作为生的村落，却难以看到青壮年的身影。这个村落共有150户人家，将近30%属于贫穷户。地球暖化造成气候变得更为极端，庄稼欠收已成了常态。为了养家糊口，村里有1/5的村民选择出走家乡，前往泰国，甚至是更远的马来西亚或韩国工作。到外地工作的村民将孩子留在家乡，托付年长的父母照顾。于是，隔代教养成了柬埔寨偏乡最普遍的日常景象。天尚未破晓，当人们酣然入梦之际，15岁的 Sripai 和12岁的 Lage 姐妹俩却从睡梦中爬起来。带上照明灯后，两人便提着水桶，摸黑出门去工作。ពេលខ្ញុំធ្វើអង្កេបឲ្យគេខ្ញុំភ្ញាក់ពីម៉ោង3ហើយដើរទៅប្រហែលជា1គីឡូដី。身穿条纹衣的妹妹 Lage 昨天在路上不小心被树枝给刺伤脚板，因此走起路来一拐一拐的。姐妹俩是田鸡场的钟点帮手，她们必须在菜市场营业前处理好小贩订购的田鸡。ក្នុងសប្តាហ៍ខ្ញុំទៅធ្វើអង្កេបឲ្យគេ3ដង。可是今天，当他们抵达田鸡场后，却发现大门深锁。不过幸好等了一会儿后，终于等到了田鸡场的主人来开门。今天总算可以开工，没白跑一趟。自从冠病疫情爆发以来，许多餐厅和菜市场都因为严厉的防疫措施而相继关闭或限制营业规模，市场对田鸡肉的需求因此大跌，造成两姐妹开工的次数也变得不稳定，收入也跟着缩水。ដល់ពេលយើងធ្វើអង្កេបត្រូវចាប់អង្កេបពីត្រង់កាត់ក្បាលបកស្បែកនិងវាអាចSripai 从1年多前就开始在田鸡场帮忙赚点生活费。这份工作看似血腥，但是姐妹俩却一点儿也不害怕。កន្លែងដែលយើងធ្វើអង្កេបពិបាកបកជាងគេជើងនិងដៃពេលដែលខ្ញុំធ្វើអង្កេបពេលខ្លះមុតដៃពេលខ្លះអត់ពេលដែលខ្ញុំទៅផលិតអង្កេបឲ្យគេខ្ញុំអត់មានមុតដៃរបួសអីទេ Lage 内心的得意不仅仅是因为他的技巧纯熟，
更重要的是，她年纪小小就能挣钱。工作了3个小时后，两姐妹一共赚到美元1块半的酬劳，相等于新币2块钱。回到家后，姐妹俩没休息，又开始忙了起来。ខ្ញុំឃើញគាត់ចាស់ឈឺចង្កេះឈឺដៃឈឺជើងដូចជាការងារដាំបាយធ្វើម្ហូបលាងចានបោសផ្ទះបោសខោអាវ。莱给从小就跟姐姐形影不离，在姐姐的带动下，她也主动分担家务。អូយខ្ញុំជ្រើសយកការងារផ្ទះហើយនឹងក៏ដើរលេងខ្ញុំចូលជ្រើសយកការងារផ្ទះមកពីខ្ញុំជួយទុកដាក់យាយនិងសេផាកូនខ្ញុំទៅធ្វើការនៅថៃជាង10ឆ្នាំទុកកូនឲ្យខ្ញុំមើលថាម៉ែឯងមើលកូនដូចខ្ញុំទៅខ្ញុំមើលខ្ញុំមិនទៅថៃទេខ្ញុំធ្វើការងារនៅស្រុកខ្មែរនៅសៀមរាបយើងនេះវាពិបាក。这10年期间，泽瑞派的父母回家次数有限，两姐妹已经有4年没见过他们了。其实，孩童在心智尚未成熟的阶段，最需要的就是父母的陪伴和关爱。柬埔寨人民到泰国从事的工作，一般都属于高度仰赖劳动力的粗活，当中1/3的移工所得到的酬劳，比泰国最低工资还要低。然而，这笔不算特别丰厚的收入，却保障了家人的生活。因此才会吸引大批的柬埔寨人相继离开贫苦的生活，到国外工作。越是走进柬埔寨的内陆，越是发现许多留守孩童都生活在严苛的条件下。宾达务福村是洞里萨湖众多个水上村落的其中一个。洞里萨湖是东南亚最大的淡水湖，雨季时湄公河水位上涨，为湖泊灌入丰沛的河水。由于湄公河含有丰富的冲积物，非常适合鱼虾的生长，因此有超过300万人定居在湖上，他们大多以捕鱼为生。近10年，雨季时的雨量不足，造成居民使用浑浊的水源，也严重影响着渔夫的收获。ទី1ជាប់លុយធនាគារទី2ក្នុងការនេសាទត្រីធម្មតានេសាទត្រីសប្តាហ៍ថ្ងៃត្រីវាមានការចុះខ្សោយច្រើនខ្ញុំគិតថាដែលថាឪពុកម្ដាយដែលត្រូវចាក់ចេញដែលទុកកូនចោលនៅជាមួយយាយតានោះខ្ញុំគិតថាចាប់ពីឆ្នាំ2012មករហូតដល់ឥឡូវគួរឲ្យសង្វេគដែរដូចថាសម្រាប់គ្រួសារដែលត្រូវចាក់ចេញដែលទុកកូនចោលជាមួយជីដូននោះគួរឲ្យសង្វេគ。这村里约有20%的孩子属于留守儿童，他们都来自贫穷家庭，因此居住条件相当恶劣。រាល់ថ្ងៃខ្ញុំបោកខោអាវលាងចានហើយនឹងដាក់ដាំបាយធ្វើម្ហូបប្រើទឹកនេះទាំងអស់。在这村子长大的甘蔗内，
早已习惯湖上的生活方式。តែពួកញ៉ាំអត់មកគួនទេ 11岁的甘珍内和哥哥桑布恩在很小的时候就被母亲安顿在外公的家，之后母亲便在泰国工作，一直到今天。 nhưng mà xây chăm không đừng cắt vô nhung tục còn là nơi mùi mặt vì nhung đừng cái đây mất nơi mùi cắt là nhung nơi mùi cần cho là tăng bị tội nơi tội nhung đang tân châu riêng。 桑布恩也不记得母亲是在哪一年到泰国工作，而最了解状况的外婆不幸在1个月前病逝了。桑布恩是在长大后才听说，母亲当年是为了离开经常对他施暴的父亲，才出走到泰国的。桑布恩的外公在4、5年前患上失智症，并在前年出现半身瘫痪，于是照顾外公的责任 便落到了年幼孙子的身上。អារម្មណ៍ខ្ញុំធម្មតាពេលក៏ខ្ញុំនៅទៅកាត់ធ្លាប់ជួយមើលថែខ្ញុំដែរពេលកាត់ចាស់ទៅកាត់ឈឺត្រូវជួយមើលថែកាត់វិញ 孙子们耐心地陪伴着外公，细心地照顾着拉拔他们长大的老人家。 ផ្សេងៗអត់รู้រឿងទេគាត់មានតែកថាតិចណាគាត់รู้រឿងគាត់អត់គិតទេតែគាត់ស្រែកថាតិច 家里头还有一名9岁的表妹，表妹的母亲也是在泰国打工。如今家里唯一的大人是现年24岁的小舅舅蔡，他被迫扛起照顾3个外甥的重担。 មើលថែគាត់ថែសុខភាពគាត់ផងអីណាមួយខ្លាចគាត់ឈឺពេលយប់ប្រឡប់ពិបាកណាមួយខ្ញុំក្មេងផងអត់ដឹងថាមើលថែមិនឲ្យដូចមនុស្សចាស់ដូចកាលម៉ាក់ខ្ញុំមើលថែវាពិបាកហ្មង 母亲突然离世，不但让蔡感到悲痛不已，想到日后要照顾年幼的外甥们，更是让他觉得很无助。 សើខ្ញុំឃើញខ្ញុំនៅតែព្រៃនៅរលុយនៅទន្លេភាគច្រើនខ្ញុំមកវិញតែពេលប្រឡប់ 桑布恩兄妹俩从小就少了父母的关爱，他们已记不得上一回见到母亲是什么时候了，跟母亲的关系自然是疏远的，但幸好还有外婆的呵护。 ពេលគាត់នៅគាត់ធ្លាប់ជេរថាពេលគាត់អត់នៅអត់មានណាជេរថាអត់សូវនឹកគាត់ខ្លាំង 现年15岁的桑布恩，从11岁起就经常跟着舅舅蔡到30分钟传承的湖中央捕鱼。 ភ្ញាក់ម៉ោង6ម៉ោង5ម៉ោង5ជាងខ្ញុំរៀបជារៀបច្រែងទៅលើកយកត្រីមកផ្ទះវិញ 桑布恩说，以往平均一天可捕获5、6公斤的鱼，拿到市场可买新币2元左右，相等于他们一家5口1天的伙食费。但随着湖里的渔获日益递减，入不敷出的情况下，舅舅决定尝试投资小规模的鱼排养殖。今天一大清早，桑布恩和舅舅来检查昨天放下的捕鱼陷阱。 满心期待能将小鱼都带回去，但是前晚的一场雨，把远处的浮萍都冲向陷阱，造成这天只捕获了不到1公斤的小鱼。
Chai 2个月前向小额贷款机构借了500美金，约680新元，购买了鱼苗和一些工具，预计饲养大概半年的时间便可卖出，讨回本钱。为了照顾鱼苗，Chai 无法再去打临时工，一家人仅能依靠在泰国工作的姐姐救济。មានជួយខ្លះដែរតាបងជួយក្នុងមួយខែក៏ជួយគាត់បងកូនគាត់បងស្រីម្នាក់ក៏ជួយ2ទៅ2000 បាតទៅ3000បានជួយសម្រាប់ជួយគាត់កូនគាត់ខ្លះនេះទៅតាំងពីកូវីដមកថាគេក៏ជួយដល់ពិបាកព្រោះអីនៅនឹងអត់សូវមានការងារធ្វើហើយក៏មានចំណូលនឹងគាត់កូនលុយសម្រាប់ជួយមកកូនគាត់ព្រោះពិបាករកការងារធ្វើនៅនឹងគេបិទគ្រប់កន្លែងស្លោនេះមួយបងអាហ្នឹងទុកឲ្យដាក់ឲ្យណៃច្បាស់ចោលទីពេញត្រីមិនគ្នាចូលចិត្តញ៉ាំត្រីហ្នឹងChai 也盘算好，倘若生活出现困难，他有别的备案。ឬក៏ពេលខ្លះទឹកទន្លេយើងស្រកខ្លាំងយើងរត់ឡើងរកការងារនៅលើធ្វើវិញខែទឹកស្រកយើងដាក់បោតាមទន្លេបងដាក់កូនលក់តូច今年从湄公河回流湖里的水量又在不足，看来明年又是个欠收的一年。于是 Chai 对于投资鱼排的决定多少是感到欣慰的。ទៅចំណេញតិចតួចខ្លះទៅយើងអាចដូចយើងចិញ្ចឹមត្រីដូចយើងដាក់លុយនឹងកូនជ្រូកបើយើងទុកលុយនឹងខ្លួនពេលច្រើនយើងចំណាយចាយអស់បើយើងដាក់ត្រីពេលដែលត្រីយើងធំចាប់លក់មកអាចសល់ដូចថាយើងត្រូវការទិញអីវាបាន湖上的居民透过湖里的水产繁衍了好几个世代。只是在环境变迁下，有的人选择尝试新方法渡过难关，但也有人选择出走，留下至亲的骨肉。早晨的洞里萨湖迎来一场大雨。村民期盼多时的雨季延迟了2个月后，终于来了。雨水扰乱了大家的日常行程，水道上不见繁忙的船只。跟桑本住在同一个村子的另一对姐妹，却因这场雨而忙碌了起来。贝塞跟妹妹珍塔住在外公的家，快要满2年了。每逢遇到下雨天，2姐妹都会自动自发将从屋顶破洞漏进的雨水给擦干。បើសិនតែចៅទី1នោះឈ្មោះសេនពិសីបាទសេនពិសីនឹងគាត់មានអាយុ13ឆ្នាំហើយតាំងពីម្ដាយគេចាក់ចេញទៅក្នុងកំឡុងប្រហែលជាខែ6បាទគេចេញទៅនឹងគឺថាពិសីនឹងចន្ទថានេះរស់នៅជាមួយខ្ញុំជារៀងរហូត虽然外头还下着雨，但贝塞的外公外婆还是得出门，因为他们需要做广播提醒村民，将会有一个慈善团体来为贫困家庭发放物资。根据世界银行的统计，自从疫情爆发以来，柬埔寨领取救济金的家庭在过去半年共增加了15万户。ព្រឹកឡើងខ្ញុំសាមុងសាកតេនឹងលាងចានរួចដាក់ដាំបាយរួចទៅបានដាក់អង្គឲ្យមើល个子娇小的贝塞做起家务时动作利落熟练，像个干练的小当家。ហើយមានពេលខ្លះគាត់ក៏ជួយបោសសម្អាតផ្ទះលាងចានបោកខោអាវអីជាដើមទៅហើយ
នឹងដូចជាការងារមកធ្វើជួយលើកអស់រៀបអស់ជាដើម 家里除了2姐妹和外公外婆，还住着3位舅舅。每次清洗一家7口的衣服，就让 Big Sai 得花上一段好长的时间。Big Sai 总是忙个不停，面对忙不完的家务，他既不抱怨，也不喊累，只是沉默不语地埋头苦干。而妹妹 Jenta 的个性则比较乐天，即便周遭的资源有限，她还是有办法找乐子。 ខ្ញុំដូចយល់ពីអារម្មណ៍វាមិនបានច្បាស់លាស់ដែរជួនកាលវាស្ងោតស្ងាត់ទៅជួនកាលវានាំគ្នាលេងសើចទៅ កុមារចាំបាច់បំផុតដែលថាសម្រាប់កុមារធម្មតាកុមារតែអត់ពីឪពុកម្ដាយហើយខ្វះការកក់ក្ដៅ 贝塞的母亲从来没想过要离开2个女儿，即便经历过无数次的家暴，她始终都在忍耐。 វានោះគឺថាទើសគ្នាវាច្រើនលើកច្រើនសារតែប្រពន្ធវានៅតែមិនដាច់ចិត្តពីប្តីវាដែរបាទកូនប្រសាខ្ញុំកាត់ចូលចិត្តលេងល្បែងមិនថាល្បែងអីទេបាល់ឬក៏បាញ់ឃ្លីបាញ់អីគប់វងអីឃើញលេងអញ្ចឹងដែរ Big Sai 的父亲没有固定的工作，却经常向在工地干活的妻子要钱。 讨不到钱时就毒打妻子，直到最后一次 ，Big Sai 的父亲在恼羞成怒下朝妻子泼枪水。 ច្រើននិយាយលោតទឹកទឿនទៅវាផ្សារភ្នែកវាស្មានតែវាខ្វាក់ភ្នែកបាត់ហើយអញ្ចឹងវានឹកឃើញថាអំពើហិង្សានេះ 逃过一劫的母亲这才下定决心离开家乡。 然而，家暴的情景却早已烙印在2姐妹的心灵深处。 ចុះឥឡូវអ៊ំសួរវិញតើប៉ារបស់កូនជាមនុស្សយ៉ាងម៉េចដែរ គាត់ជាមនុស្សអាក្រក់ធ្វើបាបម៉ាក់គាត់តែវាយខ្ញុំគាត់លួចលុយម៉ាក់គាត់យកលុយហ្នឹងយកទៅលេងបៀនៅផឹកស្រា Big Sai 光是想到父亲便泣不成声。 那件事发生后，贝塞的父母便消失了踪影。当时，2姐妹独自在家里待了好几天，直到外公听到消息后，才把她们都带回家。 ចុះបើសិននៅទម្លាក់ចោលកណ្ដាលកាវាបានសេចក្តីថាវារស់ដោយរស័ព្ទដូចចោអញ្ចឹងបាននិយាយតាគ្រប់គ្រងបើសិនជាខ្ញុំអត់គ្រប់គ្រងទៀតមិនដឹងជាជីវិតនឹងវាធ្លាក់ទៅជាយ៉ាងណា 2姐妹还未走出家暴的阴影，就成了留守儿童。然而，在这生活都成问题的环境下，又有谁会留意孩子的心灵创伤是否得到疗愈呢？ 这一天 ，Three Pair 2姐妹跟着外婆挨家挨户，准备回收遭淘汰的旧蚊帐。 អូមរស់សុំមុំចាស់ចាស់មានអត់ចង់ធ្វើរឹងណាដើរសុំមុំគេស៊ូរោនផ្ទះគេណាគេមានមុំកសុំគេបោកឲ្យចាបោកទៀត យាយមានមុំចាស់ចាស់ដែរ 外婆准备将这些旧蚊帐循环利用，制成柬埔寨每家每户都用得上的吊床。 ធម្មតាខ្ញុំយកមុងនិយាយខ្ញុំយកមុងមកឲ្យខ្ញុំបោករួចហើយពេលខ្ញុំបោករួចយកដាក់ហាលយើងបោកពីវាទឹកតទៅទឹកថ្លាបានយកដាក់ហាល
将陈旧的蚊帐清洗晒干后，Sripair 便将蚊帐裁剪成长条状，之后再捆绑好，交给外婆编制成吊床。អង្គុយបានយូរអាច3ថ្ងៃនោះរួចបើយើងអង្គុយបានយូរវាចុកចកេះទៅ4-5ថ្ងៃនោះបានរួចរឹងមួយ 外婆来回重复，将布条用力揉成绳索，之后再将不同的绳索编制成一副吊床。这繁琐的工作必须要有耐心，否则一个不留神，有件牢固的绳索就会容易散开来。គេទិញគេនេះមករោទិញក៏លក់ឲ្យគេទៅបានប្រាក់នោះមកគាត់គត់គង់មហូបចៅ 一个吊床售价约10新元，相当于 Sripair 一家人3天的伙食费。可是遭人淘汰的二手蚊帐并非天天有，而且在小村落对吊床的需求也不高，完成好的吊床往往无人问津。但生活再怎么拮据，外婆都不曾向在泰国工作的女儿开口要钱。 គ្នាទៅធ្វើការនោះក៏គ្នាមិនបានទៅកើបលុយតែម្ដងណាគ្នាទៅធ្វើដូចថាធ្វើឲ្យកៅឲ្យគេពេលណាគេមានការងារធ្វើទៅគ្នាធ្វើទៅពេលណាគេឲ្យមកទឹកធ្វើការមកទឹកគេឲ្យសម្រាប់មួយថ្ងៃពីមុនមិញណាមកទឹកសម្រាប់មួយថ្ងៃដល់ពេលកូវីដនេះ5ខែបានធ្វើការទេមកទឹកបានពេលណា2ថ្ងៃពេលណាបានមួយកណាត់ថ្ងៃ 外婆除了担心女儿在外难讨生活，她更牵挂疫情蔓延下女儿的健康和安全。妹ចេះតែបារម្ភទៅណាកូនហើយវាខ្លាចឲ្យជំងឺនោះធ្លាក់មកដល់គឺម៉ែបានជួបកូនកូនបានជួបម៉ែនោះ 疫情之前，在泰国工作的女儿每个月会给她30块美金，约41新元作为家用。然而，在建筑工地打工的她，在疫情爆发后便被迫停工。她的工作以日薪计算，停工1天就少了1天的收入。 យប់នេះខ្ញុំនឹងតៅរត់ត្រីជាមួយលាយកានេះជាកចាំងរបស់ខ្ញុំនេះជាកត្រងនិងឈ្នៀងសម្រាប់កត្រងដាក់ក្តាមនិងដាក់ខ្យងឈ្នៀងសម្រាប់ដួសត្រី 但是天不作美，一场突如其来的骤雨让姐妹俩无法落实觅食计划。 លាយកាថ្ងៃនឹងមេឃភ្លៀងខ្លាំងអត់ឈប់ទេតែយើងបានអុយញ៉ាំទៅស្អែក ឆាតកួនទៀតមកឲ្យដូចតកួនឆាជីវិតអ្នកក្រមានអុយស៊ីតោះ 天气的好坏不仅决定 Sripair 一家的伙食，变化莫测的天气对捕鱼为生的渔夫而言更是至关重要。Bixai 的外公今年60岁，一辈子都以捕鱼为生，但近年来湖水太浅，限制了鱼群的生长。比起5年前，外公的渔获少了30%，这迫使他不得不另寻生计。 នេសាទទៅគឺថាធ្វើជាដូចជាកាប់អុសអីបន្ទាប់បន្សំនឹងខែប្រាំងឡើងខ្ញុំធ្វើជាការដែរបន្ទាប់បន្សំទេមិនជាអាជីពទេ 今天大伙很幸运，捡到不少枯掉的树枝。Bixai 虽然矮小，但是要搬动笨重的木材，一点儿也难不倒他。但是外公希望 Bixai 的未来不
不以体力活谋生。ជាពិសេសដែលតាមខ្ញុំមើលឃើញភាគច្រើនចំណាក់ស្រុកទៅព្រំប្រទល់ប្រទេសថៃជាដើមអញ្ចឹងដើម្បីទៅចិញ្ចឹមជ្រូកចិញ្ចឹមអី 柬埔寨移工在短短不到10年的时间，就增加了将近3.5倍。这偏远的村落也出现了越来越多的年轻人到国外当移工的现象，随之而来的便会有更多的留守儿童。 កុមារដែលទុកចោលនៅជាមួយយាយតាដែលឪពុកម្ដាយចំណាក់ស្រុកទៅក្រៅប្រទេសនិងក្នុងប្រទេសនោះប្រហែលជា 20%贝塞和外公到森林工作了2天，好不容易才累积到足够的木材。 កុំឲ្យមុតដៃមុតជើងកូន ចា បើតាមខ្ញុំគិតមើលទៅបើសិនជាទឹកទន្លេនៅតែបន្តថាអត់មានសភាពដោយកាលពី 2-3 ឆ្នាំមុនទេក្មេងចំនួនក្រោយនេះដែលធំមកដឹងក្តីនេះអ្នកខ្លះគ្នា5ម៉ែត្របាទ 这批木材最终以美金75元，相等于102新元卖出。这笔所得足以应付贝塞一家2个月的伙食开销。 Yellow ពណ៌លឿង Blue ពណ៌ខៀវ Green រាល់ថ្ងៃឬក៏ដូចជាថ្ងៃខាងមុខដែលខ្ញុំអារម្មណ៍ដល់អារម្មណ៍ពួកគាត់នេះខ្ញុំចង់ឲ្យគាត់រៀនដល់ថ្នាក់ទី6ហ្នឹងគេនឹងបញ្ជូនទៅអនុវិទ្យាល័យនោះវាយពណ៌ស 外公虽然明白教育的重要性，但他也坦诚，明年贝塞小学毕业后，他恐怕没能力再供他上中学。2姐妹的未来顿时笼罩在未知当中。 随着年龄的增长 ，Sripe 分担的工作越来越多，玩乐的时间相对的减少了。 ធ្វើការខ្ញុំធ្វើការងារផ្ទះព្រោះតែវាសប្បាយជាងការដើរលេង មិត្តភ័ក្តិរបស់ខ្ញុំមិនដែលធ្វើការដូចខ្ញុំទេនិយាយថាត្រូវធ្វើការងារផ្ទះព្រោះយើងជាកូនស្រី 虽然外婆的思想传统，但2姐妹完成家务后，外婆还是会鼓励她们学习功课。 COVID ខ្ញុំមិនបានទៅរៀនខ្ញុំនៅផ្ទះនៅមើលសៀវភៅ 由于缺乏参考读物和学习的素材，2姐妹只能从学校领到有限的练习作业。 កិច្ចការផ្ទះខ្ញុំយកពីសាលាមួយអាទិត្យមួយដង វាមិននឹងនិយាយទៀតខ្ញុំគិតថាអនាគតរបស់ខ្ញុំនឹងល្អជាងនេះដោយសារខ្ញុំទៅរៀនបើសិនថារៀនអារម្មណ៍ថាបោះខាតនឹងរៀន ខ្ញុំចូលចិត្តមុខវិជ្ជាភាសាខ្មែរខ្ញុំរៀនបកែជាងគេគណិតខ្ញុំចូលចិត្តរៀន 25 然而，在外婆眼里，2姐妹因缺乏父母的督促和指导，课业表现始终有欠理想。 រៀនដូចមិនចូលសោះណាមកទៅនឹងរៀនយ៉ាងម៉េចគ្រូគេបង្កើបដល់ម៉េចអុយម៉េចក៏ថាអុយម្ដាយជួយរៀននៅសាលាតែប្រហែលម៉ោងអុយម្ដាយនៅនេះបង្រៀនបង្ហាត់បង្រៀនបើខ្ញុំមិនសូវចេះអក្សរព្រោះមើលមិនឃើញ 虽然家里经济拮据，但外婆还是期待教育能改善2姐妹的未来。挥之不去的疫情让父母回家之路变得遥遥无期。每次思念离别多时的父母
两姐妹仅能透过视讯化解心中的挂念。Anh thưa ca rồi ấy. Mực. Này ngon nồng mùi trái kho.为了摆脱贫苦，为人父母得忍痛跟孩子分隔两地。这抉择虽然让人心疼，但无非是寄望孩子日后无需为了张罗三餐而苦恼。Dịp ní, nhóm nâng tao rô trời chỉ mùi lại ca. 这一晚，两姐妹摸黑步行到5公里远的小溪觅食，因为在这人烟稀少的野外，才能采集到比较多的食材。Vì sài tân này cứ cái này để phụ nhầm râu, tân na miên tức cứ trời lơ. Nhóm chân bị tia, dễ bè đạp tao một phơi nè tì, nhóm trao ri rộ, chong rộ đam, nâng chắp trời rột. Là càng cái nâng vô rô trời bàn này, thấy tua nữa. Đi, nâng á. 整个觅食过程，四周漆黑一片。姐姐 Sripair 因此不时会被螃蟹锋利的钳子给戳伤，但对于这点伤痛 ，Sripair 根本不以为意，她反而比较担心意图不轨的坏人。ពេលខ្ញុំទិញទៅបារម្ភហើយនឹងភ័យខ្លាចតិចតិចរំពីរឿងខ្លាចគេចាប់បារម្ភខ្លាចតែមានបញ្ហាមួយយ៉ាងដែលគេថាស្ងាយក្មេងគេចាប់លោកក្មេងទៅចេះតែបារម្ភចៅថាមិនអោយចៅទៅវាគឺទៅបានអុយហូបយាយអុយបានកែបណាកែបនឹងត្រីវាបានមកហូបហើយ ពេលខ្ញុំបានក្តាមបានខ្យងមកដល់ផ្ទះយាយកាត់លៀងនឹងប្រោះទុកកែបយាយដាក់ក្នុងកត្រងទុកទឹកធ្វើម្ហូបញ៉ាំខ្ញុំចូលចិត្តម្ហូបដែលយាយធ្វើគ្រប់មុខទាំងអស់ 为家人觅食成了 Sripair 的责任，因此，当有时找不到食物，他就会感到很内疚和焦虑。这压力让他更渴望父母能在身边呵护着他。បើសិនជាប៉ាម៉ាក់ខ្ញុំនៅក្បែរជីវិតខ្ញុំអាចងាយស្រួលជាង 过去2年，贝塞的母亲只回过1次家，平常也极少电话联系，更别提给家里汇钱了。在缺乏经济能力下，贫困的家庭除了删减教育费，也得缩紧伙食开销。贝塞虽然13岁，身高却不足130公分，成长速度明显比一般儿童缓慢。 柬埔寨儿童营养不良的现象相当严重，这情况对儿童的学习也有着一定的影响。មកទឹកខ្ញុំទៅសាលារៀន3ដង 学校因疫情被迫关闭，无法上网课的儿童每隔1天得到学校领取作业。 村里儿童因缺乏父母的督促，造成辍学率高得惊人。 ខ្ញុំថាប្រហែលជា
50% ចំណាក់ស្រុក 50% នៅបន្តការសិក្សាដោយសារថា 50% ដែលថាចំណាក់ស្រុកនោះជួនកាលឪពុកម្ដាយជំរុញឲ្យមករៀនដែរក៏តែគ្នារៀនអត់ចូលទោះបីជំរុញប៉ុណ្ណាក៏រៀនអត់ចូលបានចប់ដល់ត្រឹមថ្នាក់ទី 6 នៅនេះ គឺម៉ាក់ខ្ញុំគាត់កំពុង 柬埔寨拥有极高的劳动人口参与率，不仅位居东南亚之首，甚至是整个亚太区国家之首。可惜，柬埔寨政府缺乏提供教育和技术训练，来提升人们的技术和生产能力。自从实体课停滞以来，桑本和妹妹们的学习都受到影响。幸好妹妹们遇到不懂的地方可以请教桑本，而桑本本身则透过慈善团体提供的自学教材上网学英文。Hi, how are you doing? រៀនពេលយើងរៀនយើងអាចចូលមេរៀននេះចូលមើលក្នុង YouTube បានទៅយើងយល់ហើយយើងអាចសេពាក្យចូលក្នុងភៅទៅអាចថតឲ្យគ្រូផ្ញើគ្រូវិញនេះយើងយល់អាពាក្យនេះហើយទៅយើងថតយើងសេតាមភៅតាមពាក្យនេះទៅផ្ញើឲ្យអ្នកគ្រូវិញបាននេះយើងរកពាក្យនៅក្នុងតួអក្សរនេះរកពាក្យឲ្យបានទាំងអស់ទៅផ្ញើសេឲ្យគាត់វិញ 这智能手机是外婆去年向亲友们借了100块美金，约130新元买回来的，为的是让孩子们能上网课，不让学习出现中断。 និយាយទៅនៅមួយគ្រួសារនឹងបន្តជួយពីម្ដងពួកក្មេងៗតែម៉ាក់កាត់ចង់ឲ្យពួកក្មេងៗនឹងរៀនឲ្យចំ ខ្ញុំដែលស្មៃខ្ញុំមានទីយ៉ាងចង់ធ្វើពេទ្យផងចង់ធ្វើប៉ូលីសផងខ្ញុំដឹងនឹងខ្លាចនឹងជាប់អត់ថាអារម្មណ៍ចង់រៀនអត់សូវឈ្នះគេដែរ 不管日后的选择是哪一个，有梦想自然会有前进的动力。 ថ្ងៃនេះខ្ញុំមកសាលាដើម្បីយកកិច្ចការពីអ្នកគ្រូយកទៅធ្វើនៅផ្ទះ 学校是学习知识的殿堂，也是两姐妹除了在家以外最让她们感到自在轻松的地方。这里也孕育着 Big Sai 对未来的畅想。 ខ្ញុំចង់ខ្លាចជាគ្រូបង្រៀនដើម្បីត្រឡប់មកបង្រៀនក្មេងៗនៅភូមិខ្ញុំវិញ តោះឡើយកាយើងមើលបន្ទប់របស់យើងតែយើងមិនទាន់ធ្វើរួចទេ 这原本是 Sripet 一家人要搬来的新房子，但他们的父母因资金不足而无法完成屋子的搭建。然而 Sripet 两姐妹总是心心念念盼着屋子完成的那一天。 តើបងចង់បានផ្ទះពើអើយ ផ្ទះពើខៀវ ទ្វារពើអើយ ទ្វារពើឈើ 迫使搁置多年的工程，提醒着两姐妹，这是父母奔走远方的原因。然而，孩子年幼的心灵深处总是幻想着房子落成，一家人团聚的那天降临。 រាល់ថ្ងៃខ្ញុំគិតថាផ្ទះរបស់ខ្ញុំអាចនឹងធ្វើរួចនឹងបាននៅជួបជុំឪពុកម្ដាយ ខ្ញុំនឹកប៉ាម៉ាក់ខ្ញុំនឹកប៉ាម៉ាក់ខ្ញុំចង់ឲ្យគាត់មកវិញក្តីស្រមៃរបស់ខ្ញុំចង់ខ្លាចជាអ្នកចម្រៀង Everybody always got a story to tell. Our days are full of wonder or heaven and hell. Look into the heart of all the human race, standing all together.
a better place, find your own place. I'm gonna give you the best of my word. I'm gonna give you the best of my word. When the walls are falling and turn into dust, I'm gonna give you the best of my word.